បាទខ្ញុំតើចង់ជក់មុនគេពូណាពូមិនដែរម៉ារីនអឺជាបែកភិបមករត់ទៅតណ្ដើមខ្សែក្រវ៉ាត់31ខាងមុខនេះបាទត្រៀមខ្លួនអ្វីខ្លះសម្រាប់ព្រឹត្តិការណ៍មួយនេះអីហើយត្រៀមហើយដឹងម៉ាំងថ្ងៃហ៎អឺដឹងយូរដែរដឹងយូរហើយតែលក្ខចិត្តណាអាលក្ខខេញបែកភិប4រូបនឹងមានដឹងលក្ខខណ្ឌនៃការប្រកួតការប្រកួតបែបមិនចាប់ឆ្នោតឬក៏គេចាប់រួចស្រេចហើយអត់ធន់ដឹងដែរបានដឹងឥឡូវនិយាយរៀបរៀបរាប់ពីបែកភិបទាំង3រូបផ្សេងទៀតបែកភិបទាំង3នឹងធ្លាប់ជួបនារាខ្លះហើយអស់ធ្លាប់ជួបសោកវិស្នាហើយនឹងពូលងនំណាក្នុងណាជប៉ុនក្រាន់អត់អាចជួបអត់អាចជួបឯងគិតថាបើសិនមកចាប់ឆ្នោតចង់ជួបនារាជាងគេអឺសម្រាប់ខ្ញុំតើចង់ជួបមុនគេពូលងណាពូលងណាហើយហេតុអីអឺវិញចង់ដឹងយើងមុនដំបូងកន្លងកន្លងដូចគ្នាចង់ដឹងជាងចាញ់អើកន្លងមកជួបឡុងតំណាងដូចជាចាញ់ចុះជួបសូវាសនាមិនដែរលទ្ធផលអឺឈ្នះចាញ់ខែចាញ់អូអញ្ចឹងជួបជួបច្រើនដងហើយបាទជួបច្រើនតែខ្ញុំឈ្នះច្រើនជាងអាមើលរៀបលោកអាវុធរបស់អឺសូវាសនាអាវុធរបស់គាត់មិនខ្លាំងអាវុធគាត់ងួនល្អគាត់តកនេះតកតែឥឡូវយើងបើសិនមកចាប់ប៉ះគាត់មិនដែរត្រៀមអីខ្លះអឺត្រៀមខ្លះអស់យើងត្រៀមហើយអស់ទៀតអត់បាទដល់ដល់ថ្ងៃហ្នឹងមិនមកឥឡូវរៀបរាប់បែបភេទទាំង3រូបហ្នឹងម្នាក់ម្ដងម្នាក់ម្ដងឡុងតំណាងមានអាវុធអីអើយីរូបទៅតើ3រូបល្អទាំង3អត់ទាំង3ចុះហាន់គ្រាន់បើទៅបីយើងមិនដាច់ជួបគាត់មើលគេអាវុធគាត់មិនដែរពូក៏ល្អដែរល្អល្អឲ្យខ្លាត់ដែរអឺអស់ម៉ាត់ហើយគាត់គាត់អឺសង្ឃឹមបាន100%ដែរអាចយកខ្សែក្រវ៉ាត់អឺដូចរដង70បីរាល់ដល់ជិតបាត់ទុក30ឲ្យអ៊ំពុំវិញតែអ្វីដែលសំខាន់ចង់ជួបមុនគេគឺពូឡុងសំណាចង់បើសិនទៅជួបហើយនៅតែសង្ស័យអាចចង់ជួបបន្តទៅទេអឺជុំសំខាន់យើងបាចាប់ឆ្នោតលឺត្រីវិស្នាជាងនេះអើបាទតែបើសិនមកជួបអ្នកផ្សេងមុនគាត់ហើយទៅជួបជុំជួបតែគេក៏បានជុំសំខាន់លឺត្រីវិស្នាយើងចាប់ឆ្នោតណាហ៎បាទឥឡូវមានឯផ្ដាំផ្ញើទៅកលាករទាំង3ហ្នឹងទាំងឡុងតំណាងទាំងសុទ្ធវាសនាទាំងផាន់ក្រាន់បើជួបនរណាក៏អីផ្ដាំផ្ញើគាត់មានជួបខ្មែរនេះឯងចឹងមានផ្ដាំផ្ញើថាយើងមកអស់វិញបាត់ធៀបដូចគេលះអាវុធទេអត់លះអត់លះមើលខ្សត់ទីមើលប្រាក់រង្វាន់បានមកលើខ្សែក្រវ៉ាត់ហ្នឹងអត់ដឹងដែរអត់តន់ដឹងទេបាទអូខេអរគុណអេមរិម